យើងចាប់ផ្ដើមព្រុសត្រកួនហើយបងប្អូនដីដែលយើងបានរៀបចំធ្វើរងកាលពីថ្ងៃមុនណាឥឡូវយើងបានរៀបចំធ្វើរងធ្វើអីហើយឥឡូវចាប់ផ្ដើមព្រុសត្រកួនយកនេះព្រុសត្រកួននេះយើងចាប់ផ្ដើមព្រុសវាឲ្យរាងសពយើងធ្វើរងរាងធំដែរដោយសារយើងព្រុសរាងច្រើនណាក្របពូជយើងរាងច្រើនប៉ុន្តែយើងព្រុសតែម្រងតែអញ្ចឹងរងរាងធំមើលទៅឃើញធំយើងព្រុសយូរដែរហ្នឹងណាបងប្អូនមករងនេះមើលទៅធំការដាំត្រកួននេះវាមានច្រើនបែបដែរវ៉ាន់គ្រាន់ថាខ្ញុំធ្លាប់ធ្វើវិធីហ្នឹងទៅវាដុះមកល្អសពល្អយើងអត់បាត់ក្របអត់អីចឹងណាបើយើងអាឆូតដាំហ្នឹងវាត្រង់ជួរស្អាតប៉ុន្តែគ្រាន់ថាយើងដើមវាអត់សូវថ្លោសចឹងណាបងប្អូនពេលព្រួសអញ្ចេះទៅវារាយគ្រាប់បានល្អវាថ្លោសដើមវាថ្លោសនិយាយទៅដើមវាថ្លោសល្អអញ្ចឹងយើងអាចចំណេញគីឡូព្រោះក្របពូជឥឡូវថ្លៃក្របពូជត្រកួនឥឡូវឡើងថ្លៃខ្លាំងអញ្ចឹងយើងតរកវិធីសាស្ត្រណាដែលយើងអាចព្រួសទៅវាអាចចំណេញអត់ខាតគ្រាប់ខាតអីចឹងយើងព្រួសអញ្ចេះអត់ខាតគ្រាប់ទេវាថ្លោសបានល្អយើងចំណេញគីឡូហើយវាដើមស្អាតទៅយើងលក់បានតម្លៃរៀងគ្រាន់បើដែរទិញគេចូលចិត្តទិញដល់អាលាស់អាលាស់ឲ្យសពចេះទៅអានេះប្តីខ្ញុំគាត់អាលាស់រៀងយូរគ្រាន់ដែរហើយនេះចិត្តហើយហើយបើយើងដើរឆូតដាក់រយរយរយហ្នឹងក៏វាមួយយ៉ាងដែរគ្រាន់ថាខ្ញុំធ្លាប់ប្រើវិធីនេះទៅវាដុះមកស្អាតដើមវាល្អហើយយើងស្រោចទឹកស្រោចអីទៅវាបានថ្លោសល្អនេះគាត់ចាប់ផ្ដើមបាច់ដីលុបបាច់ដីលុបហ្នឹងក៏អញ្ចឹងដែរយើងត្រូវដឹងថាការដែលយើងបាច់ដីលុបហ្នឹងតើតសពបើសិនជាលុបអត់សពលុបអត់ក្រាស់ស្មើស្អាតទេក្របត្រកួនដែលយើងដោះមកហ្នឹងវានៅលើគោកអត់មានដីលុបវាក្រៀមឬមួយក៏វាដោះមកវាអត់ស្អាតជើងឬវាវែងវែងលូតលូតអត់ស្អាតទេអញ្ចឹងយើងត្រូវបាច់ដីរៀងយូរដែរបាច់ដីនេះបាច់ឲ្យសពឲ្យក្រាស់ល្មមថាអាចលុបក្របត្រកួនយើងបានល្អទៅដើម្បីយើងស្រោចទឹកទៅវាក្របក្របត្រកួនយើងល្អដុះមកល្អនេះគាត់បាច់រៀងយូរដែរហើយមើលដីឡើងហុយខ្ញុំនៅបញ្ចូលសលេងនេះមានអារម្មណ៍ថាហុយចេញមកក្រៅទូរស័ព្ទមិនទេនេះបងអូនមានអារម្មណ៍ដូចខ្ញុំអត់មានអារម្មណ៍ថាដីហុយចេញមកក្រៅទូរស័ព្ទមិនទេហើយអ្នកបាច់ខ្ញុំបាច់ហុយដល់អត់មានយកម៉ាស់យកអីទៅពាក់ទេខ្ញុំថាមិនក៏មិនយកម៉ាស់ទៅពាក់ថាអឺផ្លិចឲ្យទៅដល់កន្លែងដើមឲ្យខ្ជិលដើមមកយកវិញឥឡូវហុយអានេះដើរបាច់មករងនឹងធំដែរដើរទៅដើរមកដើរទៅដើរមកមើលកន្លែងណាអត់ទាន់សប់ចឹងត្រឡប់ទៅបាច់មួយសាទៀតឲ្យដើម្បីឲ្យសប់កប់ល្អតាមពិតទៅខ្ញុំធ្លាប់ដាំច្រើនដងដែរហើយបានខ្ញុំដឹងថាការដែលយើងគ្របដីគ្របអីអត់ចិត្តហ្នឹងគ្របដីគ្របអីអត់សប់គ្របត្រកួនហ្នឹងគ្របត្រកួនយើងវានៅក្រៀមហ្នឹងអត់ដោះចេញមកជួនកាលអត់ដោះចេញមកទេជួនកាលវាដោះចេញមកក៏វាក្រៀមទៅវិញដែរថ្ងៃវាបើកមកវាអត់ចង់និយាយថាវាអត់លុបក្របហ្នឹងអញ្ចឹងទៅវាធ្វើឲ្យខាតក្របត្រកួនយើងខូចយើងលុបនេះរៀងយូរគ្រាន់ដែរហ្នឹងណាបងប្អូនយើងបាច់លុបនេះលុបតតសពមែនតើ